ប្រមុខរដ្ឋាភិបាលស្នើឲ្យក្រុមគ្រូពេទ្យទាំងអស់ត្រូវយកចិត្តទុកដាក់បន្តការខិតខំពង្រឹងក្រមសីលធម៌វិជ្ជាជីវៈរបស់គ្រូពេទ្យ យោងតាមការចុះផ្សាយរបស់ក្រសួងព័ត៌មានបានឲ្យដឹងថាប្រមុខរដ្ឋាភិបាលកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានមានប្រសាសន៍ស្នើឲ្យក្រុមគ្រូពេទ្យទាំងអស់ត្រូវយកចិត្តទុកដាក់បន្តការខិតខំពង្រឹងក្រមសីលធម៌វិជ្ជាជីវៈរបស់គ្រូពេទ្យរួមជាមួយនឹងការបង្កើនសមត្ថភាពលើផ្នែកបច្ចេកទេសសម្រាប់ការព្យាបាលប្រជាពលរដ្ឋផងដែរក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការអគារសម្ភពក្នុងបរិវេណនៃមន
ពីបន្តទៀតហើយសង្ឃឹមថាក្រុមគ្រូពេទ្យរបស់យើងនឹងចូលរួមចំណែកធ្វើឲ្យវិស័យសុខាភិបាលរបស់យើងកាន់តែប្រសើរគួរបញ្ជាក់ថានេះជាលើកទី4ដែលសម្តេចតេជោនាយករដ្ឋមន្ត្រីបានអញ្ជើញចូលរួមសម្ពោធដាក់ឲ្យប្រើប្រាស់អគារនៅមន្ទីរពេទ្យកុមារជាតិអគារសម្ភពនេះមានកម្ពស់4ជាន់ដែលអាចដាក់អ្នកជំងឺបានប្រមាណ100គ្រែអគារមន្ទីរពេទ្យថ្មីបន្ថែមទៀតនេះនឹងជួយលើកកម្ពស់សុខុមាលភាពមាតានិងកុមារកាន់តែប្រស